បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីនឹករលឹកបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទនឹងលើកយកមុខម្ហូបមួយមុខបាទដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាបាទទស្សនានោះគឺរបៀបធ្វើផ្អកត្រីអណ្ដែងបាទពុកម៉ែបងប្អូនចង់ដឹងថារបៀបធ្វើផ្អកត្រីអណ្ដែងស្រែបាទមានរបៀបធ្វើយ៉ាងដូចម្តេចសូមតាមដានទស្សនាជាបន្តដូចតទៅបាទជាដំបូងយើងយកត្រីអណ្ដែងរបស់យើងណាពុកម៉ែបងប្អូនណាបាទយកមកធ្វើឲ្យស្អាតបាទកាត់ក្បាលចេញទៅបាទហើយបន្តមកយើងលាងសម្អាតឲ្យស្អាតនឹងហើយបន្តមកទៀតយើងយកវាមកឆូតបាទឆ្នោតអញ្ចឹងទៅទាំងសងខាងដើម្បីពេលយើងយកទៅធ្វើជាផ្អកទៅឲ្យបាទសាច់ត្រីរបស់យើងចូលជាតិបានល្អបាទបន្ទាប់ពីយើងរៀបចំបាទលាងសម្អាតហើយនឹងឆូតត្រីរបស់យើងកាត់ជាកង់រួចហើយឥឡូវនេះបងប្អូនយកបាទត្រីរបស់យើងបាទយកមកត្រាំទឹកបាទរយៈពេលនៃការត្រាំទឹកបងប្អូនអាចប្រើចន្លោះពី2ទៅ3ម៉ោងបាទដើម្បីឲ្យត្រីរបស់យើងបញ្ចេញឈាមពីក្នុងសាច់ត្រីរបស់យើងមកឲ្យអស់បាទត្រង់ចំណុចនេះផងដែរបន្ទាប់ពីត្រាំទឹក2ទៅ3ម៉ោងហើយបងប្អូនមកយកត្រីរបស់យើងបាទស្រង់ចេញពីក្នុងទឹកដែលយើងត្រាំត្រីហ្នឹងបាទយកមកប្រឡាក់ជាមួយនឹងអំបិលរួចផ្អាប់ទុកមួយយប់សិនបាទសូមអធិស្ឋានត្រង់ចំណុចនេះដោយសារខ្ញុំបានអត់បានថតត្រង់វគ្គប្រឡាក់អំបិលបងប្អូនណាបងប្អូនយកសាច់ត្រីរបស់យើងយកទៅប្រឡាក់អំបិលបន្ទាប់មកបាទផ្អាប់ទុកមួយយប់សិនណាបាទបន្ទាប់ពីប្រឡាក់អំបិលជាមួយនឹងត្រីយើងផ្អាប់ទុកមួយយប់រួចហើយឥឡូវនេះយើងមករៀបចំបាទចាត់រំដេងបាទដើម្បីបុកឲ្យម៉ត់បាទទុកប្រឡាក់ជាមួយនឹងសាច់ត្រីរបស់យើងបាទឥឡូវនេះយើងចាប់ផ្ដើមមករៀបចំលីងអង្ករលីងបងប្អូនណាបាទសូមបញ្ជាក់ជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបន្តិចបើចង់ឲ្យបាទផ្អករបស់យើងមានរសជាតិឈ្ងុយឆ្ងាញ់បាទយើងត្រូវយកអង្កររបស់យើងបាទយកទៅត្រាំទឹករយៈពេល2ទៅ3ម៉ោងបាទបន្តមកទៀតយើងស្រង់បាទសម្រស់ទឹកបាទហាលឲ្យស្ងួតទើបយកមកលីងធ្វើជាអង្ករលីងបាទបាទឥឡូវនេះយើងដល់វគ្គបាទប្រឡាក់ផ្អកបាទត្រីរបស់យើងហើយបាទបងប្អូនបាទឃើញថាត្រីរបស់យើងបន្ទាប់ពីប្រឡាក់អំបិលរួចបាទផ្អាប់ទុកមួយយប់បាទសាច់ត្រីយើងឡើងមកអញ្ចឹងហើយបងប្អូនណាអញ្ចឹងទេយើងចាប់ផ្ដើមបាទស្រង់ត្រីយើងចេញពីទឹកប្រឡាក់អំបិលហ្នឹងទៅបាទដើម្បីយកមកផ្សំគ្រឿងបាទផ្អាប់ទុកធ្វើផ្អករបស់យើងតែម្ដងបាទ បាទឥឡូវនេះយើងចាប់ផ្ដើមបាទដាក់រំដេងចូលបាទបន្តមកទៀតដាក់ប៊ីចេងចូលបន្តិច
bà bật tóm bị đã bị chênh hay dương thay và score thân nào đã chẳng để mong bốn và score thân nào dương đã tại bật tế bạn bật tóm tí dương chắp đam bà rồi ông có linh như bỏ dương và đã chỗ tới và bật tóm một tiết dương và cho nó ball bạn rồi ông có linh mà bị chênh score thân nào và bỏ dương và đầm bay ở chỗ và sắp lõ chỉ mùi nâng bà sạch tray bỏ dương tại mà đòn bạn bạn bật top dương cho ball bà sạch tray để bỏ dương bạn bà khi tha châu chiết bà châu krưng krư sập lọ hỡi và lầnนี้dương cho đang bạn nhọt bà sạch tray để dương bạn trở lại cho môi có lính bị chế như rùm tên và có thân nào rồi những bà châu từ nông bà có lo rồi có xong về đây các bạn này bóng ôn và áp hơi bên tòa móc và dương crop ở chất bạn tôi có thể về chẳng hỏi nó có mùi khai đấy từ ai cho mỏ bắp điệp tròn bắp xả bàn bạnបន្តពីអាប់ទុកអស់រយៈពេល1ខែមកឥឡូវនេះឃើញថាផ្អក trend ដៃរបស់យើងបានជូរបានល្មមយកមកពិសាបានហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះបាទខ្ញុំបាទរៀបចំបាទយកត្រីផ្អកបាទ trend ដៃរបស់យើងមកបាទលាយជាមួយនឹងគ្រឿងក្រៅដើម្បីដាក់ចំហុយបាទពិសាបាទបាទឥឡូវនេះយើងរៀបចំបាទបន្ថែមគ្រឿងក្រៅដើម្បីយកផ្អកត្រីរបស់យើងយកទៅចំហុយដើម្បីទទួលទានបងប្អូនណាបាទយើងបន្ថែមដូចជាប៊ីចេងស្ករបាទខ្ទឹមសម្ទេសបាទស្លឹកខ្ទឹមបាទបន្តមកបងប្អូនយកទៅចំហុយបាទរយៈពេល20នាទីទៅបាទផ្អកត្រីរបស់យើងនឹងឆ្អិនរួចជាស្រេចហើយបងប្អូនណាបាទបាទបន្តពីចំអិនអស់រយៈពេល20នាទីមកឥឡូវនេះឃើញថាផ្អក trend ដៃរបស់យើងបានឆ្អិនល្មមពិសាហើយបងប្អូនទាំងអស់គ្នាបាទឥឡូវនេះឃើញថាវីដេអូរបស់ខ្ញុំបាទក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូនៅក្នុង channel របស់ខ្ញុំបាទក៏សូមខន្តីអធិស្ឋានភ័យអត់ទោសរាល់កំហុសខុសឆ្គងដែលចេតនារបស់ខ្ញុំបាទនៅក្នុងវីដេអូមួយនេះផងដែរបាទចុងក្រោយបាទគ្រប់ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមឲ្យមានសុខភាពល្អបាទរកទទួលទីមានបែបជួបតែសំណាងល្អគ្រប់គ្នាអរគុណជួបជាមួយខ្ញុំបាទនៅវីដេអូក្រោយៗជាបន្តទៀតបាទក្នុងពេលនេះបាទសូមអរគុណនិងសូមជម្រាបលា